បាទនេះសុំតពីវគ្គមុនបាទឥឡូវកំពុងតែធ្វើដំណើរនៅផ្លូវបាទឆ្ពោះទៅកាន់គុំកំពង់តំណាញ់បាទកំពង់តំណាញ់គុំព្រែករាំងបាទនេះមកឆ្លងមកដល់ស្ពានលៀបស្ពានដើមលៀបបាទបាទមានអ្នកធ្វើដំណើរ 1 2 1 2ស្មានដែរបាទដោយសារតែជាថ្ងៃសៅរ៍បាទសូមបងប្អូនទស្សនាតាមស្ទឹងបាទមាត់ស្ទឹងបាទម្ដងស្ទឹងបាទស្ទឹងព្រៃហូរបាទមានប្រជាជនយើងដាំពួនក្នុងស្ទឹងបាទបាទទីខ្ញុំនឹងនាំបងប្អូនទស្សនិកជនទាំងអស់បាទមកទស្សនានៅផ្សារតូចមួយនៅក្បែរស្ពានដើមលៀបយើងហ្នឹងបាទទូចមួយបាទបងប្អូនបងបងអ្នកលក់បាទនេះមកដល់ហើយបាទបានឆ្លងផុតស្ពានដើមលៀបហើយបាទនេះមកដល់បងបាទកំពុងតែលក់ម្ហូបបាទអូមានតែគាត់តែម្នាក់ឯងទេបាទមិនទាន់បានមកច្រើនទេបាទមានគេលក់បាទត្រីធម្មជាតិបាទបាទកំពុងតែធ្វើផ្លូវធ្វើអីដែរបងប្អូនអើយរៀងហុយហើយនឹងរៀងបន្តិច។